ស្ទើរចំណាំមិនបានមុខមើលសម្រាប់បច្ចុប្បន្នរបស់អ្នកនាងប៊ុនឈឿនសូរិយ៉ានទួលនាងរំសាយសក់លបីខ្លាំងចំនួនឆ្នាំ 80-90 សំគុណនាងពុទ្ធីព្រះធរណីជួយខ្ញុំអ្នកគាំទ្រប្រហែលជាដឹងរួចមកហើយថាមានអតីតតារាសម្ដែងល្បីៗសម័យទសវត្សរ៍ឆ្នាំ 80-90 មួយចំនួនបានដកខ្លួនពីសិល្បៈហើយដោយមានខ្លះក៏បានចាក់ចេញទៅរស់នៅក្រៅប្រទេសទៀតផងរហូតធ្វើឲ្យទស្សនិកជននិងអ្នកគាំទ្រខ្លះស្ទើរតែមិនអាចចំណាំបានជាក់ស្ដែងបើរំលឹកមកដល់ឈ្មោះតួស្រីម្នាក់មានឈ្មោះប៊ុនឈឿនសូរិយ៉ានក៏ប្រហែលជាមានមហាជនអ្នកគាំទ្រមិនតិចទេមិនបានចាំមុខមាត់ហើយប្រសិនបើឃើញមុខមាត់ផ្ទាល់នាពេលនេះក៏ប្រហែលជាមិនស្គាល់ឈ្មោះផងព្រោះអតីតតារាសម្ដែងស្រីរូបនេះបានចាក់ចេញពីវិថីសិល្បៈយូរណាស់ហើយពិតណាស់អ្នកនាងប៊ុនឈឿនសូរិយ៉ានគឺជាអតីតតារាសម្ដែងស្រីមួយរូបចំនួនឆ្នាំ 80-90 ដោយធ្លាប់បានសម្ដែងរឿងជាច្រើនជាក់ស្ដែងរឿងដែលធ្វើឲ្យអ្នកនាងមានឈ្មោះល្បីខ្លាំងនោះគឺជារឿងនាងរំសាយសក់ដែលអ្នកនាងសម្ដែងជាតួនាងរំសាយសក់ផ្ទាល់តែម្ដងក្នុងនោះក៏មានការចូលរួមសម្ដែងដោយតារាសម្ដែងល្បីៗជាច្រើនរូបទៀតមានអ្នកនាងសុកស្រីមុំលោកខៃប្រសិទ្ធនិងលោកយុត្រាឆានីជាដើមមកប្រាំនៃស្មាឆ្វេងសំគុណនាងកុនហេងព្រះធរណីគួរឲ្យដឹងដែរថាបន្ទាប់ពីដកខ្លួនចេញពីពិភពសិល្បៈខ្មែរអស់ច្រើនឆ្នាំមកនេះអ្នកនាងប៊ុនឈឿនសូរិយ៉ានដែលគេស្គាល់ច្បាស់ថាជាតួនាងរំសាយសក់នោះបានចាក់ចេញទៅរស់នៅឯក្រៅប្រទេសសាងគ្រួសារយ៉ាងមានក្តីសុខដោយប្រទេសដែលអតីតតារាសម្ដែងស្រីរូបនេះរស់នៅនោះគឺជាប្រទេសហ្វាំងឡង់